ីមីបំផ្លាញប្រមាយកងគាប្រមាយធរណីក៏ដូចជាសុខភាពខ្លួនឯងតទៅទៀតហើយកូនចៅសូមបដិញ្ញាដាំដាំជីវិតគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញចា៎ទីនេះគឺស្ថានីយ៍វិទ្យុប្រតិកម្មបន្ទាន់ ABC កម្ពុជា 107.5 FM នៅក្នុងម៉ោងពិភាក្សាពីបញ្ហាជីវិតដែលមានកញ្ញាមនិតមានបរមីចា៎ណាគេនេះយ៉ាដាចាអតេយ៉ាដាមួយទៀតចាចុះគីលូឈប់ហ่ะណងៃចាចឹងមានគ្នាប៉ុណ្ណឹងណានរងចាំទទួលពីប្រិមនិស្សស្ដាប់ដែលកំពុងតែស្ដាប់ចាដែលការឧបត្ថម្ភធំពីកងហ្វូឡុងនិមិត្តសញ្ញាបរិខាទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាលោកអ្នកចង់បាននៅឆ្នាំងសាក power bank កា bluetooth អីទាំងអស់ហ្នឹងលោកអ្នកអាចអញ្ជើញទៅក្របណាកងហ្វូឡុង store ដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតហើយចិត្តឱកាសភ្ជុំបិណ្ឌចឹងគេមាន promotion នៃការថែមជូនអីខ្លះដែរចឹងណាចឹងអាចតាក់ទងទៅកាន់0167300075និងដេឡូមហាព្រំ5ដែលមានក្រឆានប្រភេទណាហើយមានចានតំហំហើយតម្លៃក៏ផ្សេងគ្នាដែរបើនិយាយពីទីតាំងគឺជាប់នឹងផ្លូវ51ជាដង្ហើមសេដ្ឋកិច្ចទៅថ្ងៃខាងក្រោយព្រោះថ្ងៃក្រោយទៅគេបរិក្រុងទៅខាងនឹងបន្ថែមទៀតអញ្ចឹងលោកអ្នកដែលចង់បានដេឡូគឺ complex ដេឡូមហាព្រំ5081990699និងម្សៅទឹកដោះគោ Frank Bebe កម្មវិធីពិសេសសម្រាប់អតិថិជនទិញ5កេសចុះគឺបញ្ចុះ 5% ហើយថែមលេខ3តូច1កំប៉ុងហើយផ្លែឈើកិនចំនួន4កញ្ចប់តូចទៀតហើយនឹងថែមនំក៏3កញ្ចប់បន្ថែមអញ្ចឹងប្រិយមិត្តអ្នកស្ដាប់ដែលចង់បាននៅ Frank Bebe សូមទៅក្របណាទីផ្សារឬទាក់ទងទៅកាន់012 809721 012 809721ចា៎នឹងអរគុណតដល់ម្ចាស់សកាឧបត្ថម្ភកម្មវិធីម៉ោងនេះគឺអរគុណទៅកាន់ Kubota NC Plus X តែងថ្ងៃនេះ complex ពិនិត្យមើលត្រាឆាងជាសញ្ញាសម្គាល់បើអត់មានត្រាឆាងជាសញ្ញាសម្គាល់មិនមែនជាផលិតផលសុទ្ធរបស់ Kubota នោះទេចា៎ហើយសូមអញ្ជើញទៅក្របណាភ្នាក់ងារ Kubota ដែលនៅជិតផ្ទះរបស់លោកអ្នកបំផុតនឹង KW Lady Serum ជារូបមន្តសម្ងាត់របស់ស្ត្រីបំបត្តិនៅជំងឺធ្លាក់សផ្សិតរមាស់បំបត្តិក្លិនហើយចំពោះ KW Lady Serum ក៏ជួយទៅដល់ចំណុចសំខាន់របស់លោកអ្នកឲ្យមានភាពរលាស់ហើយជាទៅល្អចាអត់ភ័យរឿងរោគស្ត្រីទេប្រិមត្តអាចរកទិញនៅក្របបណ្ដាទីផ្សារឥឡូវនេះនៅ Pharmacy ក៏ដូចជាបណ្ដាកន្លែងលក់គ្រឿងសម្អាងអីក៏មានដែរនៅទូទាំងប្រទេសចាឬក៏តាក់ទងបោះដុំលក់រីបន្តតាក់ទងទៅកាន់0773 223361 0773 223361ចាតោះក្រុមការងារចាចាអរគុណអ្នកសុំសនួរគ្រួសារពីខាងប្រិមិត្តរបស់យើងស្គាត់សុំសួរបន្តិចណាបងស្រីគាត់តាក់តងមកគាត់ថាគាត់រៀបការមួយប្តីរបស់គាត់ហ្នឹងបាន2ឆ្នាំជាងហើយកញ្ញាកានិកាគាត់ថារាល់ថ្ងៃហ្នឹងគាត់មានកូនមួយកូនរបស់គាត់សម្រាប់មកបានគាត់ថាចិត្តមកខួបហើយចាឲ្យគាត់ក្នុងអំឡុងពេល2ឆ្នាំជាងហ្នឹងគាត់តំពេចុងក្រោយនេះដែលគាត់មានអារម្មណ៍ថាប្លែកប្តីគាត់អីចឹងណាចាហើយដល់ពេលហើយគាត់តាមតាន់ប្តីរបស់គាត់មានស្រីចាតាមតាន់នឹងប្តីរបស់គាត់មានស្រីមានអីចឹងទៅក៏ប្រាប់ថាម្ដងជា2ដងគាត់ថាដល់ឥឡូវហ្នឹងគឺលើកទី3ហើយតែគាត់ថាតាមតាន់លើកទី1លើកទី2ហ្នឹងគឺប្តីសន្យាប្តីគាត់ហ្នឹងរបៀបសន្យាសាពះសុំទោសប្រពន្ធអីចឹងទៅចាលុនតួចូលតួអីចឹងណាហើយគាត់ថាគាត់តំការបាន2ឆ្នាំជាងតែបើសួរថាចិត្តនៅស្រឡាញ់ប្តីអត់គាត់ស្រឡាញ់អញ្ចឹងចេះតែលើកលែងម្ដងហើយម្ដងទៀតបានដល់2ដងដែលលើកហ្នឹងទី3ហើយដល់ពេលទី3គាត់តាមតន់អញ្ចឹងទៅគាត់ដែរកាត់ឡើងជាលើកទី3ហ្នឹងហើយរឿងតដែរកាត់ឡើងលើកទី3ហើយហើយគាត់ក៏បានសួរប្តីរបស់គាត់ហ្នឹងស្រាប់ប្តីរបស់គាត់ថាអូនឯងបានរៀបការពេញច្បាប់ច្បាប់អូនឯងមានឯតាសវលមានកូនមានអីមួយគ្នាមានផ្ទះមានសបាយអីធំត្រូវតែអ្នកក្រោយដែលគាត់តាក់ហ្នឹងតាក់តងហ្នឹងគឺគាត់តាក់តងគេធំតែមិនសងសាទេគាត់ថាលើកទី1ទី2ចេះលុនតួចេះយំចេះវោចេះដឹងកំហុសអីអញ្ចឹងណាតែប្រហែលថាដល់លើកទី3គាត់ថាឡើងពើងទ្រូងដាក់គាត់ហ្មងថាមិននៅចង់ចំណាយគេដល់ណាគ្រាន់តែតាក់តងគ្នាធំតែសងសាហ្នឹងមិនក៏មិនធ្វើចិត្តឲ្យទលាយទលាយអញ្ចឹងទៅគាត់ថាឲ្យគាត់បែបហ្នឹងអញ្ចឹងមកវិញទៀតហីពេលដែលគាត់សួរនាំទៅថាឥឡូវហ្នឹងចង់ប្រកាសជាមួយអ្នកណាចង់បានមិនគាត់ប្តីរបស់គាត់ហ្នឹងប្រាប់នៅតែនិយាយថាម្នាក់ស្រីហ្នឹងតាក់តងធំតែជាសងសាទេហេតុអីក៏ចាំបាច់ខឹងចាំបាច់អីដល់ថ្នាក់ហ្នឹងឥឡូវហ្នឹងគាត់តាក់តងមកសួរប្រិមិត្តរបស់យើងហើយក៏ប្រាប់ថាបងបងស្រីស្រីផ្សេងទៀតតែគាត់ធ្វើអញ្ចឹងហ្នឹងក៏ប្រាប់ថាគាត់បំពានសិតប្តីគាត់ខ្លាំងពេកឬក៏មិនម៉េចព្រោះគាត់ថាមុនការហ្នឹងគាត់ថាស្គាល់គ្នាមករាប់ឆ្នាំហើយណាហើយគាត់ថាការងារសរសេរីការងារមានមុខមានមាត់ដូចគ្នាគាត់ក៏ហួសនៅមិនទៅពឹងប្តីប្តីក៏គេមិនពឹងគាត់របៀបពួកគាត់មានការងារល្អប្រសើរដែលអាចគ្រប់គងខ្លួនឯងបានគ្រប់ប្រភេទចឹងណាហើយគាត់ថាចិត្តមួយហ្នឹងគឺគាត់ប្រហែលថាដូចវាអស់អីនឹងលើកលែងឲ្យទៀតណាគាត់ចង់ធ្វើការលែងលះតែទីមួយដោយសារកូនរបស់គាត់ហ្នឹងវានៅតូចពេកអីចឹងទៅឥឡូវគាត់ចង់សួរយោបល់ប្រិមិត្តរបស់យើងតើគាត់ធ្វើអញ្ចឹងវាបំពេញវាជ្រុលដាក់ប្តីពេកឬក៏មិនខ្ច
ប្រិមិត្តចូលឆ្លើយបើគាត់សួរប្រិមិត្តដែរចាប្រិមិត្តឆ្លើយទាំងអស់គ្នាតែគាត់ធ្វើហ្នឹងហត់លួសលើសលើសពេកដែរឬមួយក៏អត់ទេចាព្រោះស្ថានភាពគ្រួសារគាត់គឺស្ដាប់ហើយវាមានអារម្មណ៍ថាជឿចាប់ព្រោះបើប្តីរបស់គាត់អត់មើលឃើញពីទំហំនៃការជឿចាប់របស់គាត់ផងហ្នឹងមកឡើយសុំប្រិមិត្តនេះស្ដាប់ឲ្យយើងមករូបផ្សាយសិលេងផ្ទាល់ជម្រាបសួរចាបាទបាទសួរបាទចាបងអឺមានអីចូលរួមសំចេញអឺចង់ចេះចង់ថាឲ្យក្មួយស្រីហ្នឹងក៏សួរប្តីគាត់វិញទៅថាលើបងឯងបើសិនជាខ្ញុំថ្ងៃក្រោយបងឯងជាមួយខ្ញុំមានដាស្វល់ខ្ញុំទៅយើងមានកូនមានចៅជាមួយគ្នាអញ្ចឹងខ្ញុំគ្រាន់តែទៅរោសង្សារកំដរលេងខាងក្រៅដោយអត់មានគេថាស្វល់មានអីលេងសើចទេចាំឲ្យយល់ថាមិនដែរទោះគឺអញ្ចឹងវិញឲ្យឲ្យប្តីហ្នឹងចេះយកចិត្តយកចិត្តប្រពន្ធមកដាក់ក្នុងចិត្តខ្លួនឯងវិញមើលថាតើយើងធ្វើបានអត់ហើយយើងប្រពន្ធយើងពឹងត្រង់ដូចគ្នាអញ្ចឹងនេះយើងសួរសំណួរនឹងឲ្យគាត់ពិចារណាយើងមិនមែនថារឿងឈ្លោះទេគាត់ថាចុះបើសិនជាថ្ងៃក្រោយខ្ញុំរឿងអញ្ចឹងវិញតើបងឯងគិតថាម៉េចដែរព្រះសួរគាត់អញ្ចឹងព្រោះមនុស្សនិយាយថាអស្មានយំចំហ្នឹងបាទចាអរគុណបងសម្រាប់ការចូលរួមនៅក្នុងកម្មវិធីអើប្រហែលណាបងមនិតនៅពេលដែលយើងទៅត្អូញពីអារម្មណ៍ពិតរបស់យើងហើយបង្ហាញនៅក្តីស្រឡាញ់របស់យើងទៅកាន់មនុស្សម្នាក់ដែលគេអត់យល់ពីទំហំនៃក្តីស្រឡាញ់និងអត់យល់ពីការឈឺចាប់របស់យើងទោះបីយើងផឹងពីពាន់នេះបែបណាគេគេថាវាជារឿងធម្មតាអត់មានតម្លៃអីសំខាន់គាត់គាត់អត់បានឲ្យតម្លៃលើការស្រឡាញ់របស់យើងផងអញ្ចឹងនិយាយទៅដូចចាស់ចាស់គាត់និយាយថាដូចចាក់ទឹកលើក្បាលទីចាក់បានត្រឹមតែមួយចាក់បានត្រឹមតែអត់ទឹកតែសួរតាទឹកនឹងវាជ្រាបចូលដល់សាច់ទីអត់តែដល់ពេលយើងនិយាយទៅវាជ្រាបចូលដល់ការគិតប្តីម្ដងអត់ណងៃគាត់ចំណូលធំនៅក្នុងគ្រួសារអត់បងជួយឆ្លើយសំណួរនេះផងគាត់ចំណូលធំនៅក្នុងគ្រួសារអត់តែបើទោះជាចំណូលធំក៏ដោយហើយបើសិនជាយើងទ្រាំអត់បានទេអឺកំនៅឲ្យខូចសតិអារម្មណ៍របស់យើងណាព្រោះតោងគាត់ថាមនុស្សយើងអត់មាន10ឆ្នាំច្រើនដងទេ10ឆ្នាំដំបូងយើងចាយទៅលើភាពវ័យក្មេងលេងសើចណានៅផ្ទះកៅក្រោមការគ្រប់គ្រងរបស់ឪពុកម្ដាយ10ឆ្នាំបន្ទាប់យើងក៏ចាយទៅលើការរៀនសូត្រតទៀតណោះសម្រាប់អ្នករៀនតយកបញ្ញាបត្រអីនេះសិតទៅចាយទៅលើការរៀនសូត្រហើយឈានចូលដល់ជីវិតការងារ10ឆ្នាំបន្ទាប់ទៀតគឺពឹតតទៅធ្វើការហ្មងហើយក៏មានគ្រួសារបើប៉ះមានគ្រួសារល្អទៅក៏វាល្អទៅណោះជីវិតគ្រួសារហ្នឹងក៏វាសុខដុមរមនាទៅតែបើប៉ះមានគ្រួសារបែបអញ្ចឹងចុះបើប៉ះយើងអាយុខ្លីដោយសារអាកត់រឿងហ្នឹង10ឆ្នាំមានប្រមាណដងយ៉ាងច្រើន6ដង7ដងណោះចាហើយបើសិនជាមនុស្សពិបាកចិត្តម្លឹងជំងឺរំសួតបងមិនចាហើយវាចាស់ចាស់ជាងវ័យអាចាស់ហាកោសិកាឬក៏គេហៅអីគេ cross hormone គ្រប់ប្រភេទរបស់យើងក៏វាអត់ស្ទុះចាវានៅស្ទុះចុះបើចាស់ហាអីគ្រប់យ៉ាងក្រុមការវិជារបស់ខួរក្បាលអញ្ចឹងបើខួរក្បាលរបស់យើងយើងបានផ្ដោតសំខាន់ទៅលើតែរឿងហ្នឹងអីផ្សេងគេនិយាយមកក៏យើងស្ដាប់អត់ចូលយើងធ្វើអត់កើតអញ្ចឹងវាដូចគ្នានឹងឯងវាតែណាត់រួចទេបើសិនជាមានអារម្មណ៍ព្រោះប្តីបងនេះចាប់ដើមឆ្លើយហ៎បងចាប់ដើមឆ្លើយហ៎ចាហើយគាត់ត្រូវបានខួរក្បាលមួយចំហៀងបេះដូងមួយចំហៀងបេះដូង 60% បងគឺជាប្រពន្ធពេញច្បាប់បងគឺជាប្រពន្ធគាត់តែ 40% គាត់ឲ្យតម្លៃទៅលើនារីក្រោយដែលជាសង្សាររបស់គាត់ហើយបើសិនជាហ៊ានតនារីក្រោយនេះគេបច្ចេះអីបន្តិចបន្តួចហើយសមត្ថភាពគេរៀងលើសជាងបន្តិចបន្តួចប្តីនេះបាយតុបអត់ជាប់ទេហើយកុំសង្ឃឹមថានារីបន្ទាប់នេះតុបប្តីម្នាក់នឹងជាប់អីសោះប្តីម្នាក់នេះនឹងបន្តទៅមានស្រីបន្ទាប់ទៀតអញ្ចឹងបងពិចារណាដោយខ្លួនឯងថាបងចង់ឈឺចាប់ក្នុងរយៈពេលខ្លីមួយនេះហើយបងប៉ັດជាបារម្ភពីកូនឬបារម្ភពីខ្លួនឯងដែលអត់មានប្តីចាចាបើសម្រាប់កូនណាគេអត់តន់ធំទេគេគ្រាន់តែត្រូវការអ្នកណាម្នាក់ដែលហៅថាប៉ាអញ្ចឹងយូរយូរបើប៉ាគេមកលេងក៏មកលេងបានមកហើយក៏ចង់យកកូនទៅលេងក៏យកកូនទៅលេងទៅដើម្បីផ្ដល់ភាពកក់ក្ដៅសម្រាប់កូនតែបើសួរថាឲ្យយើងទ្រាំទៀតអត់ហើយកូនក៏គេអត់ចង់ឃើញស្ថានភាពឪពុករបស់គេគេធំលូតលាស់មកដោយឃើញឪពុកមានស្រីខាងក្រៅផងហើយមកប្រើពាក្យអសរោះទៅលើម្ដាយគេផងអានេះជំហានដំបូងទៅតា2ឆ្នាំឯណាបងចុះបើឡើង3ឆ្នាំ4ឆ្នាំកូន2កូន3តើវាមានរឿងអីកើតឡើងគណៈពេលនេះសាងសមត្ថភាពខ្លួនឯងបើអត់ទាន់មានការងារធ្វើទេបងចាប់ផ្ដើមមកការងារធ្វើកុំរំពឹងលុយពីបរិមាណនេះតទៅទៀតប្រហែលជាមិនយូរប៉ុន្មានទេហើយបើគណៈនេះមិនទាន់រឹងមាំចាប់ផ្ដើមលើកទឹកចិត្តខ្លួនឯងហើយបើអត់មានអ្នកណាអ្នកលើកទឹកចិត្តមើលមុខកូនណាបងណាដើម្បីកូនរបស់យើងកុំឲ្យគេអភ័ព្វនឹងមានឪពុកបែបហ្នឹងហើយគេមកមានម្ដាយដែលទុនជ្រាយហើយទុនខ្សោយទៀតមើលមុខកូនយើងហើយប្រឹងញញឹមហើយស៊ូតទៅមុខទៀតណាបងចាហើយសល់ប្រមាណរឿងលែងលះឬបន្តអានឹងខ្ញុំអត់ហ៊ានសម្រាប់ទេប៉ុន្តែ
លើកហេតុផលបបនេះជូនបងតាចាអរគុណអ្នកសំពីខាងប្រិមត្តបើយើងអ្នកមីងដែលគាត់តាក់តងមកក៏សុំចូលរួមបន្តិចមិញហ្នឹងគាត់លឺមនិតស៊ូហឹងបងស្រីតែថាអូនឯងមានតែសវលមានផ្ទះមានឡានមានលុយមានអីគ្រប់ប្រភេទហើយយកខាងស្រីក្រួយហ្នឹងគ្រាន់តែជាសង្សារអញ្ចឹងអ្នកមីងក៏ប្រាប់ថាអញ្ចឹងអ្មេចຕົកប្រពន្ធហ្នឹងជាស្រីកំដរមានតែសវលមែនអាងតែមានតែសវលហ្នឹងចង់ទៅធ្វើអីគ្រប់សັບបែបយ៉ាងដែលយើងចង់បានអញ្ចឹងមែនអញ្ចឹងវាទៅជាសង្សារទោះបីសង្សារអត់មានតែសវលតែសង្សារហ្នឹងគឺចាហាគ្រប់ពេលគេទទួលបានអាការយកចិត្តទុកដាក់អាភិបស្និទ្ធស្នាលអីច្រើនជាងតែជាប្រពន្ធមាននេតាសវលអញ្ចឹងប្រពន្ធកំដរអីចាប្រពន្ធស្របច្បាប់មែនចាចានេះប្រិមិត្តរបស់យើងគាត់ចូលរួមដែរចាអឺនេះសុំខមមិនពីខាងប្រិមិត្តនេះស្ដាប់ចាពីបងវណ្ណរីប៊ុនគាត់ថាកំហុសលើកទី3ទី2អាចលើកលែងបានតែលើកទី1លើកទី2អាចលើកលែងបានតែលើកទី3បានហើយអាចគ្រប់គ្រាន់ដឹកនឹងដើរចេញហើយបងអាចគ្រោះពឹងខ្លួនឯងបានហើយជឿថាបងអាចជាម្ដាយដ៏ល្អសម្រាប់កូនបើសិនជាបងមិនមែនគាត់ចាហ្នឹងហើយចានេះប្រិមិត្តបងយើងនេះកំហុសដដែលកាលឡើងជាលើកទី3ហ៎ចឹងល្មមហីតោះដោះរឿងសុំពីបងប្អូនបងយើងហ្នឹងហើយអត់ញ៉ាំមួយពីរប្អូនប្អូនគេសោះចឹងញ៉ាំប្អូនតែតាំងអូនតែ8 10នឹងអូនយិនសិនចាហ្នឹងហើយរងាស់4ម៉ោងឯងមិនតាន់ចេញជាតិទេហ្នឹងអញ្ចឹងធម្មតាគេមានភាពស្អាតរៀងខ្លួនគេញ៉ាំគេលូស្អាតបែបខ្ពស់ហើយដូចថ្នោតទៅគេអានេះគេស្អាតបែបសបល់រៀងដូចថ្នោតរៀងសបល់ស្អាតមិនចឹងទៅយល់ទេអញ្ចឹងអត់អាចប្រៀបគ្នាបានទេហ្នឹងហើយចាឥឡូវនេះសូមសំណួរសាមួយពីខាងប្រិមនស្តាប់បើយើងគាត់ផ្ញើមក page ABC ហើយគាត់សូមឲ្យយើងជួយសួរបន្តិចតាក់ទងជាមួយនឹងរឿងបកគាត់តែគាត់ខាងប្រុសហើយកណិការគាត់តាក់ទងមសួរគាត់ប្រហែលថាគាត់បានតាក់ទងគ្នាមួយសង្សារគាត់ហ្នឹងរយៈពេលជិតមួយឆ្នាំហើយហើយគាត់ប្រហែលថាឥឡូវហ្នឹងគឺគាត់របៀបគាត់អ្នកធ្វើការត្រូវឡើងចុះខែរហូតអីអញ្ចឹងណាដល់ពេលអញ្ចឹងគាត់អត់អាចនៅជាប់លាប់នៅមួយនឹងខាងសង្សាររបស់គាត់ទេហើយគាត់ច្រើនអញ្ចឹងណាអញ្ចឹងគាត់ចង់ឲ្យសង្សារគាត់ហ្នឹងមកនៅជាមួយគាត់មកទៀតរបស់គាត់ទេហើយតែគាត់គាត់ចង់ឲ្យខាងស្រីហ្នឹងគឺមកហួរនៅមួយគាត់របៀបអីអញ្ចឹងឲ្យគាត់គ្រប់គងគ្រប់កខាងស្រីដូចគេប្រកាន់គោចំហរបស់គេគេរបៀបដូចគេអត់ចង់មកនៅប៉ឹងកម្លាំងគាត់អីអញ្ចឹងណាហើយគាត់ថាដល់ពេលបញ្ញៃគ្នាប្រហែលជា3ថ្ងៃមុនហ្នឹងក៏ទាស់សម្ដីគ្នាលើនៅក្បែរមិនទេតែគាត់ស្រឡាញ់វិញអញ្ចឹងណាអញ្ចឹងណាការអច្ចរៈគាត់អញ្ចឹងហើយគាត់ចង់សួរថាតើឥឡូវហ្នឹងគាត់គួរធ្វើម៉េចព្រោះឥឡូវមើលទៅដូចខាងស្រីដូចរបៀបគេដូចប្លែកអីអញ្ចឹងណាចែកកាត់ជួនកាលទង្វើរបស់គេគេនៅធម្មតាតែដល់ពេលកាលណាអាសេចក្តីស្រឡាញ់នឹងវាគូស្រីម្នាក់នៅតែផ្ទះអត់ធ្វើកូនក្រេឌីតខ្លួនឯងពេកអ្នកដែលគេមានការងារគេមានប្រាក់ខែចាប់ពី400ដុល្លារឡើងទៅយើងមិនញីអីទេអញ្ចឹងដាក់គេឲ្យប៉ះនារីគេរឹងមាំដែរគេថាយើងមើងងាយគេចាអាចចូលចិត្តផ្អែមល្ហែមញ៉ែញ៉ៃច្រើនឯងមនុស្សស្រីបែបអញ្ចឹងចឹងចាចរិតអាចថាចរិតគាត់ហ្នឹងហើយក្ដីចឹងឲ្យនិយាយសួរនាំឲ្យឈរនោះលោកឲ្យលោកសំខាន់អញមិនតាក់តងប្រុសសេងទៅបានអើយចឹងសរុបសេចក្ដីមកតាមទៀតទៅបងដុំពេជ្រឯណាប៉ះដុំពេជ្រឯគ្រាន់ថាជានារីដែលអត់ចេះផ្អែមល្ហែមច្រើនទេចាតែប៉ុណ្្នេះប្រមចាបងអីខែអីដល់ហើយគាត់ចាប់ដើមមានចិត្តលើបងប្រុសហ្នឹងចឹងដល់ហើយគាត់ពេលជប់លៀងមិត្តភក្តិគាត់ចឹងគាត់ទៅក៏ជួបបងប្រុសនឹងដែរដល់ចឹងទៅមិត្តភក្តិគាត់នឹងចាប់ដើមប្រអប់គាត់មួយបងស្រីនឹងចឹងទៅអាប់ចាប់អាប់ឡើងគាត់បងប្រុសនឹងក៏សុំលេខបងស្រីនឹងហើយគាត់ចាប់ដើមតាក់ទងគ្នាបានមួយអាទិត្យចឹងគាត់ថាពេលដែលគាត់ស្រឡាញ់គ្នានឹងគឺបងប្រុសនឹងគាត់ស្រឡាញ់គាត់ខ្លាំងបារម្ភពីគាត់ take care គាត់ចឹងដល់ពេលប៉ុន្តែដល់ពេលដល់កន្លែងធ្វើការគាត់ធ្វើលក្ខណៈថាមនុស្សអត់ស្គាល់គ្នាហ្មងតែនិយាយដើរកាន់មុខគ្នាគាត់និយាយគ្នាស្រីបងអត់ចង់ឲ្យគេនិយាយលក់លើយដាក់អនឯងចឹងដល់ពេលគាត់ថាមនុស្សស្រឡាញ់គ្នាចាំបាច់លាក់បាំងពីគេថាអីដល់ហើយគាត់ថាបងប្រុសហ្នឹងគឺពិបាកយល់ពេលខ្លះគាត់ស្រឡាញ់បងស្រីហ្នឹងខ្លាំងចង្ការគាត់ដូចជាធ្វើដូចជាស្អប់បងស្រីហ្នឹងចឹងគាត់ថាគាត់ត្រូវធ្វើម៉េចមួយបងប្រុសហ្នឹងចាធ្វើម៉េចអឺកប៉ាត់វាជាដង្ហើមស្នាដំបងបើនិយាយឲ្យចំទៅវាស្ថិតនៅក្នុងការមើលចិត្តគ្នាទៅវិញទៅមកហើយថើយព្រមមិនស្ដាប់ចាកណិការគិតអញ្ចឹងព្រមមិនគិតអញ្ចឹងណាអត់ចាបើមានអីចំទាស់ព្រមមិនក៏តាក់តងមកព្រោះមែនអ្នក project អីទេអញ្ចឹងគឺក្នុងស្ថានភាពនេះមនុស្សប្រុសគេនៅខ្លាចចិត្តយើងនៅឡើយគេនៅស្ទង់ពីចិត្តយើងនៅឡើយថាយើងខាងស្រីនេះស្រឡាញ់គេទំហំប៉ុណ្ណាហើយមួយវិញទៀតហ្នឹងគឺគេនៅຕົកកិត្តិយសឲ្យយើងសម្រាប់មនុស្សប្រុសដូចធ្លាប់និយាយអញ្ចឹងថាគេអត់ដែរចង់បង្ហាញប្រាប់ពិភពលោកថាគេមានស្នេហាគេមានសង្សារគេមានប្រពន្ធហើយទេបើព្រោះគេຕົកយកប្រជាប្រិយភាពគេដែរហើយបើមនុស្សប្រុសធ្វើការងារទៀតហត់តែចង់តាំងខ្លួនឯងជាមនុស្សកំឡោះហើយព្រោះត្រូវ
បើដូចពួកមនុស្សប្រុសធ្វើការងារដូចទីផ្សារចោះទៅជួបភ្ញៀវអីច្រើនហត់តែចង់តាំងខ្លួនឯងសម្បីតែអញ្ជើញភ្ជាប់ពាក្យដែលដាក់ហ្នឹងក៏អត់ចង់ពាក្យដែរព្រោះកុំឲ្យគេដឹងថាមានប្រពន្ធអីកាលណាមានប្រពន្ធវាធ្លាក់ credit បន្តិចដែរនៅក្នុងការរលុយអីផ្សេងផ្សេងដូចគ្នាដែរអញ្ចឹងគេទុកគេទយោឲ្យនេះខាងស្រីហីចាខាងខាងប្រុសទុកគេយូខាងស្រីខាងស្រីទេមកចាខាងស្រីមកចាអញ្ចឹងអូនឯងតាំងចិត្តបន្តិចណាមនុស្សប្រុសម្នាក់នេះគេគិតគូរពីអូនឯងប៉ុន្តែបងសុំអត់តន់ឲ្យដាក់ចិត្តអីខ្លាំងពេកទេព្រោះរយៈពេល4ខែវាដូចជាការចាប់ផ្ដើមដំបូងតែប៉ុណ្ណោះដែលយើងអត់តន់ស្គាល់គេថាជាអ្នកណាហើយយើងខ្លួនឯងក៏អត់តន់ស្គាល់ខ្លួនឯងថាស្រឡាញ់គេដែរឬមួយក៏អត់ទេគ្រាន់តែមានចិត្តទៅលើគ្នាទៅវិញទៅមករយៈពេលនៃការ4ខែគេឲ្យយើងស្គាល់ប៉ុណ្ណាយើងស្គាល់បានតែប៉ុណ្ណឹងឯងប៉ុន្តែជំហានបន្ទាប់មួយឆ្នាំពីរឆ្នាំទៅជារឿងមួយដែលយើងគួរតែគិតគូរឲ្យជ្រៅជ្រះពេលនេះផឹងធ្វើការអូនទៅបញ្ចូលធ្វើការទេកុំតន់អាបែកស្លុយផឹងធ្វើការឲ្យមែនតែនកាន់កាប់ការងារឲ្យវាចេញជាសាច់ការឡើងតោះដូចរឿងចាមកមកអឺនោះអីគេបងម៉ៃ ABC កម្ពុជាបងចា ABC កម្ពុជា 107.5 FM ចាទទួលបានសំណួរពីបងក៏សូមលាក់ឈ្មោះបងចាដែលយើងគាត់សង្ឃសួរមកកាន់ ABC ថាដូចម្ដេចដែលហៅថាស្នេហាតាមមនុស្សយើងគួរចាប់ផ្ដើមពីក្តីស្នេហាឲ្យបានយូរអង្វែងគង់វង្សជាអមតៈគូបែបណាដោយសារតែគាត់គឺជាមនុស្សម្នាក់ដែលគាត់ឆ្លងមកកន្លងមកគឺសិតតែជាមនុស្សម្នាក់យ៉ាងតិចបំផុត1ខែចាហើយយូរបំផុតគឺ2ខែគឺបែកគ្នាហើយបងសង្សារ1ខែ2ខែខ្ញុំភ្លួងច្រើនដល់មកមែនមែនលក្ខណៈជួបវាលក្ខណៈភ្លួអើយមកសួរគេអញ្ចឹងធ្វើមើលគេនឹងមានស្នេហាហើយគេលួចឆ្លើយចង់និយាយថាស្នេហាវាប្រហែលនឹងឲ្យនិយមមនុស្សអីយ៉ូជួនកាលវាអាចនឹងគាត់អត់តន់ជួបមនុស្សដែលគាត់តែអ៊ីនមែនច្បាស់លោកលោកនេះជីអ្វីទៅជីអីបំយល់ផងមកសង្សាររាប់ភ្លេចណាអត់ទេជួនកាលចេះមនុស្សដូចគេនិយាយថាមនុស្សប្រុសសាវ៉ាឬក៏មនុស្សស្រីសាវ៉ាឬក៏អីអញ្ចឹងជួនកាលអាចនឹងគាត់អត់តន់ជួបមនុស្សម្នាក់ដែលច្បាស់លាស់ពិតប្រាកដអាចឲ្យគាត់នៅមួយហើយគាត់កក់ក្ដៅឬក៏អីបែនណាគឺតែវាគ្រាន់តែជាមួយឆាវមួយឆាវាមិនមែនជាអារម្មណ៍ស្រឡាញ់ទេអញ្ចឹងទៅគាត់នៅមួយគ្នាអត់សូវបានយូរហ្មងមនុស្សដែលអាចយល់ពីគ្នាអាចនៅមួយគ្នាបានទេអញ្ចឹងណាព្រោះពាក្យថាស្រឡាញ់អ្នកណាក៏អាចនិយាយពាក្យថាស្រឡាញ់នឹងបានដែរដូចពាក្យគេនិយាយអញ្ចឹងណាគេថានិយាយថាអញ្ចឹងការប្រើពាក្យថាបងស្រឡាញ់អូនអូនស្រឡាញ់បងវាជារឿងងាយបំផុតព្រោះគ្រាន់តែកលាស់អណ្ដាតក៏ប៉ុន្តែសួរថាតើយើងអាចថែទាំក្ដីស្រឡាញ់នឹងបានយូរប៉ុណ្ណាទៅជារឿងដែលលំបាកមែនទេហ្នឹងហើយអឺសំណួរនេះរៀងតលំតលាយហើយសំខាន់បងមើលខ្លួនឯងសិនព្រោះដោយសារបងជួបមនុស្សស្រីដែលមិនមែនជាកោអូខាងបងស្រីដោយសារខាងបងស្រីជួបដូចយើងឆាប់ឲ្យទំនុកចិត្តដោយឧទាហរណ៍ថាព្រោះឥឡូវនេះសម័យគេចង់ស្គាល់គ្នាដោយឧទាហរណ៍សំបីតារឿងស្នេហាក៏ត្រូវតែឆ្លាតដែរបើយើងអត់ឆ្លាតទេយើងនឹងជួបមនុស្សមួយគេបោះចោលពីរគេបោះចោលបីគេបោះចោលស្ថានភាពដែរដែរចាអញ្ចឹងកុំឆាប់គិតថាគេស្រឡាញ់យើងត្រូវគិតមនុស្សពីរបើរឿងស្នេហាសូមឲ្យគិតពីអវិជ្ជមានទៅមុនតែបើរឿងអីផ្សេងអានឹងអត់កណិកាអត់និយាយណានិយាយរឿងស្នេហាត្រូវគិតថាគេតែមកយើងរងអារម្មណ៍ស្អីអាគាត់តបាយមួយគ្នាចាបណ្ឌិតចូលលក្ខណៈបរទេសហើយ dinner ហើយហ្នឹងហើយតា dinner ល្ងាចហើយហើយតាល្ងាចវាយប់ហើយវាជួនគ្នាចឹងហើយញ៉ាំសាអញ្ចឹងមនុស្សគាត់គ្រាន់តែញ៉ាំបាយជាមួយគ្នាសោះវាមានធានដល់រឿងអញ្ចឹងវាមិនចាំបាច់តតែយើងកើតខ្លួនឯងផ្ទាល់បានយើងអាចនិយាយចេញឯងអញ្ចឹងឲ្យថោថារឿងដែលត្រូវឈឺចាប់វាមាន100រឿងខ្ញុំដឹងទាំង100រឿងអញ្ចឹងមានន័យថាជីវិតខ្ញុំជួប100រឿងវាមិនមែនចឹងទេយើងធ្វើព័ត៌មានកន្លែងចឹងដែរធ្លាប់ធ្វើ ABC នៃជីវិតអីដែរតើចាំបើយើងកាត់បែបមិត្តអ្នកដែលកើតជួយអីណោអានឹងវាជាចំណែកមួយនៃក្តីសុខរបស់គ្រួសារហ្នឹងហើយហើយឃើញប្រពន្ធខ្លះសម្រាប់កូនហើយគាត់អត់ចេះថែខ្លួនគាត់អត់ប្រើនេះ Lady Serum អីចឹងទៅចឹងវាបាត់ទំនុកប្តីតរស្រីខាងក្រៅវាជារឿងធម្មតាខ្ញុំឲ្យ70នេះគ្រួសារខ្ញុំដឹងតែអែមហ្មងចាអត់ចេះមកឡើយបងចេះលកម្មលកោះអីទេអាហ្នឹងឯងមានអីទៀតបើ 70% ឯងប្រហែលសម័យមួយថ្ងៃនឹងប្រហែលដងចាបងនិយាយថាខ្ញុំសូមចូលរឿងហ្នឹងមួយដែលថាតែខ្ញុំមិនមែនមានបបផ្សាយពីខាងហ្នឹងឯងតែនេះទៅបីប្រហែលថាមានក៏គេអត់ជឿទៅកុំលោជាមួយថ្មីឥឡូវតែបងរមៃបងគិតថាអ្នកស្រឡាញ់ណាស់ដល់ទ្រាំខ្លាំងមកគេឯងមកវាតឹងស្អែកទ្រូងស្អែកស្នេហាសាវ៉ាចាស្នេហាឲ្យមានយូគង់ជាអមតៈអញ្ចឹងគឺថានេះគង់វងបានយូអង្វែងគឺបានតែចាប់ផ្ដើមតែចិត្តស្រឡាញ់មិនមែនជាលក្ខណៈថាស្នេហារន្ទះបាញ់នឹងឃើញភ្លាមស្រឡាញ់ផ្លែដោយតាមរូបសម្បត្តិតែមិនដឹងទេថាស្នេហាណែមុនស្រឡាញ់ខ្ញុំហ៎កុំចូលមករបៀបស្នេហាទៀះបាញ់មិនត្រូវកែចំណងតំទៀវគេហៅស្នេហាកម្មរន្ទះតែពេលជ
ំនាន់2014ស្ដាអត់ទេបាញ់បណ្ដោយអត់ទេអត់ទេចឹងវាងាយងាយដូចជាងកាត់ស្គាល់គ្នាតាម Facebook ឬក៏ជាងកាត់តែក្រាវអូយយើងនិយាយសាហានតែបាញ់ចាស់ក្រោយនិយាយស្នេហាផ្លូវច្បាវទៅខ្លាំងខ្ញុំអត់យល់ទេតាអឺស្គាល់គ្នាតាម Facebook កំពុងពិបាកចិត្តគេឆាតមកលើកទឹកចិត្តពីឆ្លាញ់គ្នាផុស Facebook ថាអូនស្រឡាញ់បងមែនតាអ្នកមើលតាសាក់អើយអត់ទេគេលូចាប់ឃើញច្រើនចាំមែនតាហ្មងគេចាយពងខោចិត្តគេកំដរឲ្យមិនស្រឡាញ់ជាងកាច់ឆាតងាយគ្នាដល់អត់អត់ឯងថា2ម៉ោងរៀងយូរអានេះអ្នកខ្លះតែមួយថ្ងៃអឺអ្នកខ្លះដល់ខោទៅបាត់តែមួយម៉ោងឬក៏អីជាងកាច់គេនិយាយតែមិនទីស្រឡាញ់ចយអើយហើយថាខោចិត្តមែនតាទីណាមិនខោចិត្តតែគណៈធម្មតាទៅបាយគ្នាសុខស្រឡាញ់គ្នាយូរនឹងតែមកតិនឲ្យស្គាល់តាមណា Facebook អឺខ្ញុំថាអូព្រះហើយស្នេហាឯក្រុមមែនតោះបើមិនអូនចាយទៅគឺថាមិនមែនជាលក្ខណៈស្នេហាតែបាញ់ឃើញភ្លាមស្រឡាញ់ភេទតាមរូបសម្រស់ខាងក្រៅហើយទី2គឺសេចក្តីស្នេហាដែលអាចកើតមានឡើងតាមរយៈផ្សេងផ្សេងគឺមានតែ3ប្រភេទទេបងចាដោយសារតែស្នេហាតែបាញ់នឹងគឺជាលក្ខណៈថាស្នេហាដែលកើតឡើងដោយចំណងអើអីផ្សេងគឺតាក់ទែងដល់រូបសម្រស់ខាងក្រៅនិយាយមិនចាអឺដោយរូបសម្រស់ខាងក្រៅស៊ីស៊ីឬចាអឺស៊ីស៊ីឬមួយជាសម្រស់ជីដើមសេហាគឺបែបនឹងគឺស្រឡាញ់លឿនហើយគឺឈប់ស្រឡាញ់ក៏លឿនដែរចាហើយសេហាទី2គឺតែមួយឆាច់ហើយវាទៅចាហើយទី2ហើយចំណុចទី2គឺសេហាដែលកើតពីការយល់ចិត្តនោះគឺជាស្នេហាបែបនេះគឺជាមិនបានស្រឡាញ់ដោយរូបសម្រស់ហើយគឺខាងក្រៅម្យ៉ាងហ្នឹងគឺស្នេហានេះគឺស្រឡាញ់ដល់ជំរឿចិត្តដល់ដៃគូដែលយល់ពីតម្លៃនៃមនុស្សដែលខ្លួនស្រឡាញ់តាមសំណាងចិត្តជាមនុស្សល្អនោះនៅជាសំណាងរបស់ពិភពលោកហើយមានចំណុចទី3នោះគឺស្នេហាដែលប្រកបដោយឧត្តមគតិស្នេហាបែបនេះគឺកម្រនឹងមានណាព្រោះស្នេហានេះគឺមានលក្ខណៈលះបង់ខ្ពស់ចំពោះគោលដៅអ្វីដែលខ្លួនបានគិតថាតម្លៃមហាសាសម្រាប់មនុស្សជាតិគឺថាសំបីតែមនុស្សដែលខ្លួនស្រឡាញ់ក៏ត្រូវលះបង់ឲ្យតែការលះបង់នេះនាំលាភដល់មនុស្សជាតិទាំងមូលអើចាហើយដូចស្នេហាខ្លួនឲ្យបានសុខដល់មនុស្សផងគ្នាសរុបមកស្នេហាដែលយើងគួរចាប់ផ្ដើមជាផុតពីការបែកបាក់សូមផ្ដើមពីការស្រឡាញ់ដែលយល់តម្លៃគ្នានិងស្នេហាប្រកបដោយឧត្តមគតិខ្ពង់ខ្ពស់ចាអូខេចឹងអរគុណអូនអត់ទេបងមិញនិយាយល្អលើក្រោយកុំអានបើឯងអានឲ្យចប់ហើយបន្តមកយកមកនិយាយជាសម្រាយវិញណាចាតែពេលខ្លាចភ័យភ័យហើយកាប់គុណអូនអត់ទេបើកាយនិយាយអត់ទេគ្រាន់បើបើតស៊ូតិចទៀតបងឯងដឹងទៅមករួយតស៊ូតិចទៀតដូចមិនកាចឹងគេជ័យរស់ហើយនិយាយពីថាអត់ថាតសើប្អូនឯងតិចអត់បានទេខ្ញុំថាឲ្យប្អូនតស៊ូបាយប្អូនកុំតតស៊ូបាយមីកាគេចេះរាល់ថ្ងៃចុះមីកាមានដែរនិយាយថាឲ្យតស៊ូដោយមីកាកមីកាណាចេញមីកាពេញវិជ្ជាឲ្យបានទេយើងសូមអនុញ្ញាតទៅសម្រាប់ជួបគ្នានៅក្នុងវគ្គក្រោយជាបន្តទៀតអញ្ចឹងសង្ឃឹមថាមិនមែនស្នេហាបែបផ្ទះបាញ់ទាំងអស់គ្នាយើងទៅស្នេហាវាចេញមកពីឧត្តមគតិនិងចម្រើនចិត្តក៏អៅបេះដូងចាហើយធ្វើតែស្នេហាចាំសាកល្បងខ្លួនឯងឲ្យច្រើនច្រើនទៅណាព្រះមនីស្ដាប់តែកុំយកខ្លួនឯងទៅពិសោច្រើនពេកយើងរៀនពីបបពិសោរបស់អ្នកដតីខ្លះទៅចាហើយកុំឆាប់ដាក់ចិត្តថាគេស្រឡាញ់យើងចាអរគុណហើយសម្រាប់ព្រះមនីស្ដាប់នៅខាងមុខនេះព្រះមិនឃើញយើងរៀបជាស្លាដកតែម្ដងបើនេះថាលោកអ្នកអាចយកទៅប្រគេនប្រសាងបានសាដកចាសាដកគឺមានជាសាប៊ូដុនតាមានថ្នាំដុសធ្មេញចាមានអីគេផលិតផលអីជាច្រើនប្រភេទទៀតចឹងចាប់ប្រអាស្រ័យលើព្រះមនីស្ដាប់ទេព្រះមិនអាចអញ្ជើញមកមីនីម៉ាតមុខស្ថានីយ៍វិទ្យុក៏បានហើយប្រាប់មកដល់ប្រាប់ថាសូមរៀបថ្លាដកក្នុងតម្លៃចំនួនទឹកលុយប្រមាណអញ្ចឹងយើងក៏រៀបឲ្យហើយព្រះមិនស្រឡាញ់អីខ្លះហឺមកហើយយើងនឹងរៀបថាកញ្ចប់នេះគឺអស់លុយប៉ុណ្ណេះកញ្ចប់នេះអស់លុយប៉ុណ្ណេះអញ្ចឹងព្រះមនីស្ដាប់អាចអញ្ជើញមកផ្ទាល់ក៏បានឬតាក់តងមកក៏បានដែរថាឥឡូវកម្ងអីគេខ្លះគ្រាន់តែតាក់តងមកប្រាប់មកក្រុមការងារនឹងរៀបចំឲ្យចាយកទៅជូនលោកពុកអ្នកម៉ែរបស់យើងក៏បានដូចគ្នាហើយមួយវិញទៀតបើសិនជាលីសូម៉ែគាត់អាសាត្អូនតែគាត់ឈឺចង្កេះឈឺខ្នងឈឺក្បាលជង្គង់អីហ្នឹងព្រះមនីស្ដាប់ចាឲ្យឡើងជាតិអាស៊ីតអីហ្នឹងត្រៃផលាតក្របរបស់យើងក៏មានដូចគ្នាចាឬក៏ទឹកញោសតពីហ្នឹងមួយណាក៏បានដែរបើទឹកញោក៏បានដែរសម្រាប់ឡើងជាតិអាស៊ីតឬមួយក៏ឈឺសន្លាក់ដៃជើងទឹកញោមកដបចំណុះមីលីលីត្រតម្លៃគឺ$25សេវាកម្មដឹកជូនហ្វ្រីអាចតាក់ទងមកកានិកទូរស័ព្ទផ្ទាល់របស់កានិកា017 37 2000 017 37 2000សូមអញ្ជើញអញ្ជើញរស់រាន់ជួលស្តង់ដើម្បីដាក់តាំងសម្ភារៈបរិក្ខារនិងគ្រឿងចក្រhectare ម្សៅតដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721គ្រូគុំមនសមត្ថរបស់ស្ត្រីដែលជឿជាក់អគុវជាមួយនឹងបញ្ហារស្ត្រីបបាក់ក្លិនធ្លាក់សនិងជួបបន្ទុកពីមាសនោះគឺ Lady Secret Serum
ខ្ញុំស្រឡាញ់ធម្មជាតិចូលចិត្តបរិយាកាសបែបធម្មជាតិនិងអាហារធម្មជាតិក្រៅទៅទទួលអាហារ Spirulina គឺជាបន្លែអាហារធម្មជាតិប្រចាំថ្ងៃរបស់ខ្ញុំជួយឲ្យសុខភាពស្រស់ថ្លាជីវិតគ្រួសារកាន់តែមានសុភមង្គល Spirulina គឺជាអាហារធម្មជាតិរបស់លោកនេះនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយ៉ាក70